យើងដឹងហើយថាដំណើរកំសាន្តនៅតាមព្រៃភ្នំខែនេះគឺសប្បាយខ្លាំងណាស់ចុះបាទដំណើរកំសាន្តរបស់យើងហ្វ្រីទាំងអស់តើមានអារម្មណ៍យ៉ាងម៉េចដែរមិនជឿទេវៃគ្មានណាសោកសុខមកហ្វ្រីទេទឹកបរិសុទ្ធអារូណាមានលេងហ្គេមខុនថេសដើម្បីឈ្នះដំណើរកំសាន្តហ្គេមខុនថេសនឹងអីគេគឺប្រកួតការថតឃ្លីបវីដេអូហើយវីដេអូដែលឈ្នះគឺគេមើលច្រើនជាងគេស្មានតែខុនថេសនឹងនំប៉័ងសាច់ដំណើរកំសាន្តនៅឯណាគឺទៅដល់មណ្ឌលគិរី2យប់3ថ្ងៃចុំគម្រោងមានណាស់វៃឆៅឆៅបញ្ចេញសមត្ថភាពមួយមើលហើយចុះគេថតពីអ្វីដែរទៅថតពីអ្វីក៏បានដែរឲ្យតែក្នុងក្រមសីលធម៌ចង់ជ្រឹង cover song រ៉េបមួយឲ្យផ្អើលហ្មងអាហើយឃ្លីបវីដេអូមិនត្រូវលើសពី1នាទីទេមិនប្រឆាំងពីច្បាប់កម្ពុជានយោបាយនិងសិទ្ធិបុគ្គលបាច់ភ័យទេគ្មានអាណាថតបញ្ចោគេហើយយកទៅដាក់ប្រកួតទេហើយនៅក្នុងវីដេអូត្រូវមានទឹកបរិសុទ្ធអារូណាថតវីដេអូរួចហើយពេលផុសត្រូវធ្វើដូចជាចុច like Facebook page អារូណាចុចលើពី following ហើយយក cipher download poster content ដាក់ជា cover Facebook របស់អ្នកផុសវីដេអូទៅក្នុង timeline ហើយដាក់ជា public វីដេអូដែលយើងថតមិនត្រូវលើសពី1នាទីទេហើយវីដេអូរបស់យើងត្រូវបញ្ចូលផលិតផលទឹកបរិសុទ្ធអារូណា tag ឲ្យ friend របស់យើងចាប់ពី10អ្នកឡើងទៅហើយ complete ដាក់ថា #aruna video contest 2017គ្រាន់តែប៉ុណ្្នឹងតាងាយស្រួលដែរទេអូខេគ្មានអ្វីត្រូវពិបាកទេប្រញាប់ឡើងណាថ្ងៃទី1តុលានឹងផុតកំណត់ហើយ